មុនហើយព្រោះថ្ងៃនេះគឺថ្ងៃទី8ទី8ហើយទី4ថ្ងៃទី4ព្រោះអានេះគឺថ្ងៃទី4ខែកក្កដាខែខែសីហាឡើយសីហាទី4ខែសីហាតាំង2024នៅវេលាម៉ោង8:05នាទីយប់ម៉ោងទីក្រុងមូអានប្រទេសកាណាដាមុនចាប់ដល់ធ្វើការភាសំតាប់ជំរៀងប្រកេនពោមួយបត់ទៅមានសំឡេងដូចតទៅនេះយ៉ាងណាហ៊ុយហ៊ុយBye.
ៀតសូម10ពលមានទៅតតោងព្រឹត្តិការបច្ចុប្បន្ននេះពលសំឡេងជិលណាប់ណយតទៅនេះListening to Radio Free Asia. The following program is in Khmer. Nǐ jī kān bì tì bù bù chū a zì sè réi. Nǐ jī kān bì tì bù sài rú bā bù chū a. ជាគំនិតរបស់ខ្លួននាយករដ្ឋមន្ត្រីត្រកូលហ៊ុនប្រើតុលាការជាអាវុធប្រឌិតរឿងបរិហាកេរដើម្បីកម្ចាត់មេបកប្រឆាំងសំខាន់សំខាន់រួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសូជីវីសូមជូនព័ត៌មានទាំងនេះពុស្ដាចំណងនាងកញ្ញាជាទីមេត្រីក្រមយុវជនដែលបានចុះទៅសិក្សាពីបញ្ហាព្រំដែននៅឯតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមហៅកាត់ថា CLV លើកឡើងថាកម្ពុជាអាចថែរក្សាបូរណភាពទឹកដីនៅតាមតំបន់ព្រំដែនបានប្រសិនបើលោកយមត្រីហ៊ុនម៉ាណែតជួយដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីសម្រួលទៅដល់ការរស់នៅរបស់ពួកគាត់ជាជាងដាក់ខេត្តរបស់កម្ពុជាទៅក្នុងតំបន់អភិវឌ្ឍរួមគ្នាជាមួយនឹងវៀតណាមការលើកឡើងរបស់យុវជនដូច្នេះគឺបន្ទាប់ពីលោកហ៊ុនម៉ាណែតជំរុញឲ្យពលរដ្ឋនិងយុវជនទៅលេងតំបន់ព្រំដែនប្រសិនបើពួកគាត់បារម្ភពីការបាត់បង់ទឹកដីចាសសូមអញ្ជើញលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះកម្មវិធីវិទ្យុអេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពី Vithu Azisaray លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ Vithu Azisaray ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រាច់ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាជាបន្តទៅទៀតនេះចាសូមអញ្ជើញលោកនាងចាងាកមកតាមដានព័ត៌មានមួយចាតកតងទៅនឹងការតវ៉ានៅកណ្ដាលរាជធានីភ្នំពេញដែលអស់បន្លាយអររយៈពេលប្រមាណជាង2ឆ្នាំមកនេះគឺការតវ៉ារបស់ក្រុមបុគ្គលិកដែលធ្វើការនៅឯកាស៊ីណូ Naga World ចាស់ពួកគេនៅថ្ងៃនេះទាមទារឲ្យព្រះមហាក្សត្រចាយកចិត្តទុកដាក់ដោះស្រាយបញ្ហារបស់ពួកគាត់ដែលពួកគាត់បន្តការតវ៉ានេះជាច្រើនឆ្នាំមកហើយនេះហើយនៅតែមិនទាន់មានដំណោះស្រាយចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍ជាវីដេអូខ្លីមួយអំពីរឿងនេះដូចតទៅខ្ញុំបានស្នើមិនត្រឹមតែអតីតមិនត្រឹម
ស្នើសុំអស់ហើយពួកខ្ញុំលើកដៃអង្វរស្នើសុំអស់ហើយប៉ុន្តែនៅតែគ្មានពន្យាយុត្តិធម៌ពួកខ្ញុំទេអញ្ចឹងមានតែចង់ក្រោយខ្ញុំស្នើសុំទៅដល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រសម្តេចសីហមុនីចាសូមគាត់ជួយដឹងជួយលើទុកកង្វល់របស់រាជគឺជាទុកកង្វល់របស់ព្រះមហាក្សត្រចំពោះខ្ញុំគឺជារាជគឺជាកម្មករដែលធ្វើនៅការនៅក្នុងកម្ពុជាកំពុងតែរងទុកអញ្ចឹងសង្ឃឹមថាព្រះមហាក្សត្រដែលគ្រប់គ្រងដែលមានអំណាចនៅលើទឹកដីខ្មែរនេះជួយពួកខ្ញុំឲ្យបានយុត្តិធម៌ផងពួកខ្ញុំអត់ទីពឹងហើយសេចក្តីសុំអ្នកណាក៏គេមិនជួយដែរយ៉ាងពេល3ឆ្នាំហ្នឹងតែមិនគាត់អូសបន្លាយពេលពលាមកដល់ស្វាយឯកម្មកោទៅធ្វើឲ្យកម្មកោអត់ដែរកំពុងទៅតូតួរងនៅយុត្តិធម៌គាត់ប្រមាថនឹងកែព្រោះពួកគាត់គ្មានលុយនៅក្នុងការខ្លួននៅក្នុងជីវភាពគាត់ដែរខ្លួននៅតែគេហៅថាសំរុំព្រោះបច្ចុប្បន្នអ្នកខ្លះអត់មានការងារធ្វើទេហើយនៅក្នុងកន្លែងធ្វើការពេញពេញក៏គេអត់ទទួលពួកគាត់ដែរហើយថាហេតុផលពួកគាត់អាយុច្រើនចង់និយាយថាចិត្តលាយចង់និយាយថាកម្មកោគាត់ក៏សំរុំសំអាងបីពេលបីរួចទេពួកយើងអត់បានធ្វើការធ្វើមិនខាយគេអ្នកមានទេអញ្ចឹងឲ្យគាត់ថាយើងស្គាល់ដល់ភាពជាធម្មតាពួកយើងឲ្យពួកយើងត្រឡប់ចូលធ្វើការវិញអត់លក្ខខណ្ឌពីបីពួកចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចានៅស្របគ្នានឹងក្រុមកោតក្រ Naga World ដង្ហើយរោគដំណោះស្រាយនេះចាពលរដ្ឋមួយចំនួនដែលវិទ្យុអាស៊ីសេរីបានសម្ភាសបានលើកឡើងថាចាពួកគាត់ព្រួយបារម្ភថាក្រុមគ្រួសារត្រកូលហ៊ុនទាញកម្ពុជាធ្លាក់ទៅក្នុងរបៀបដឹកនាំកាន់តែបដិការដោយបណ្ដាប្រទេសកុម្មុយនីព្រោះក្រុមមេដឹកនាំហាក់បង្ខំឱ្យពលរដ្ឋស្រែកបន្ទោគាំទ្រគំនិតអភិវឌ្ឍរបស់ខ្លួនជាពិសេសគឺគម្រោងចុងក្រោយនេះគឺគម្រោងប្រេងជីកហ្វូណនដែលរដ្ឋាភិបាលនឹងបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាស្អែកនេះចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាយើងងាកមកព័ត៌មានតកតនឹងការតវ៉ារបស់ខ្មែរដែលកំពុងតែរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងអេណោះវិញចាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅក្នុងតំបន់ឆាងវុននៃប្រទេសកូរ៉េខាងត្បូងប្រមាណ300នាក់នៅថ្ងៃទី4ខែសីហានេះបានប្រមូលផ្តុំគ្នាសម្ដែងមតិទាមទាររដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខេត្តទាំង4នៅឯភាគឦសានចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមបើទោះបីជាមានការព្រមានខ្លាំងខ្លាំងពីលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតយ៉ាងណាក៏ដោយចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខណ្ឌិកណាអំពីរឿងនេះដូចតទៅពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងលើកឡើងថាការស្នើនេះចេញពីទឹកចិត្តក្នុងនាមជាពលរដ្ឋខ្មែរមិនមានគណៈបកនយោបាយណាមួយមកញុះញង់និងនៅពីក្រោយនោះទេពលករខ្មែរនៅកូរ៉េខាងត្បូងលោកស៊ីមសេងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី4ខែសីហាថាអ្នកដែលមកសម្ដែងមតិស្នើឲ្យរដ្ឋាភិបាលដកខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍នេះគឺជាពលរដ្ឋខ្មែរមកពីក្របនានាការនយោបាយលោកថាពួកគាត់មិនគាំទ្រឲ្យអភិវឌ្ឍរួមគ្នាជាមួយឡាវនិងវៀតណាមឡើយពីព្រោះការអភិវឌ្ឍបែបនេះនឹងនាំឲ្យមានលំហូរជនជាតិវៀតណាមចូលទឹកដីកម្ពុជាកាន់តែច្រើនឡើងហើយបង្កការព្រួយបារម្ភអំពីវាសនាទឹកដីខ្មែរនៅថ្ងៃអនាគតយើងមើលឃើញកន្លងមកស្រាប់ហើយតាមព្រំដែនតាមយើងមើលឃើញស្រាប់ហើយថាលំហូរជនជាតិវៀតណាមហូរចូលមកឥតឈប់ឈរ
ច្បាប់យើងមិនអាចហាមឃាត់បានទេអាចបានតែមួយផ្លេតនឹងឡើងមានកថាបានប៉ុន្តែបញ្ហាខេត្ត9នេះគឺយើងសង្កត់ធ្ងន់មែនទែនយើងមិនចង់ឲ្យខេត្ត9នេះបើជាប្រទេសវៀតណាមឯគាត់អាចនឹងចេញចូលបានដោយត្រីដូចអ្វីដែលថ្នាក់ដឹកនាំគេបាននិយាយតែខាងយើងយើងអត់បាននិយាយទេប៉ុន្តែគេនិយាយប្រាប់ជាប្រទេសគេហើយពលករខ្មែរម្នាក់ទៀតនៅកូរ៉េខាងត្បូងលោករ៉េសុផាតប្រាប់វិសុអេស៊ីសេរីនៅថ្ងៃទី4ខែសីហាថាការបំភ្លឺរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកន្លងមកនេះថាមិនអោយពលរដ្ឋបារម្ភពីការបាត់បង់ទឹកដីទៅប្រទេសវៀតណាមដោយសារតែគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV នៅមិនទាន់ធ្វើឲ្យពួកគាត់ទទួលយកបានឡើយលោកស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបញ្ឈប់ការគម្រាមកំហែងនិងការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋដែលសំដីមតិដោយអហិង្សាអំពីបញ្ហាប្រទេសជាតិពីព្រោះសំឡេងនិងសកម្មភាពនៃការបញ្ចេញមតិតវ៉ាទាមទាររដ្ឋាភិបាលដកប្រទេសកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយឡាវនិងវៀតណាមគឺស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាការស្រាវជ្រាវការពីលោកបណ្ឌិតកានលីគាត់នៅមានជីវិតដូច្នេះធ្វើឲ្យយើងមានការពួរតឡំគ្រឹះជាភ័យខ្លាចនៅថ្ងៃអនាគតនឹងអាចនឹងបាត់បង់ទឹកដីកម្ពុជាក្រំឬមួយក៏ជនតោវេវៀតណាមគាត់កាន់តែហូរចូលមកទឹកដីកម្ពុជាកាន់តែច្រើនទៅខាងទៅធ្វើឲ្យយើងមានការពួរតឡំនៅថ្ងៃអនាគតនេះគឺជាសកម្មភាពតវ៉ាមួយក្នុងចំណោមការសំដែងមតិប្រឆាំងជាច្រើនទៀតរបស់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍចរន្តនៃការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរក្នុងកលតិសានេះមានលក្ខណៈដាច់ខាតដែលព្យាយាមជំរុញឲ្យរដ្ឋាភិបាលត្រូវតែដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះការចេញសកម្មភាពតវ៉ាកាន់តែច្រើននិងខ្លាំងឡើងធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋខ្មែរបានដឹងព័ត៌មានកាន់តែច្បាស់អំពីចេតនារបស់ភាគីវៀតណាមដែលបានបង្ហាញពីគោលដៅរួមក្នុងការបើកឲ្យប្រជាជននៃប្រទេសទាំង3អាចឆ្លងដែនចេញចូលទៅវិញទៅមកបានដោយសេរីវៀតណាមបានបង្ហាញគោលដៅរួមនេះនៅក្នុងកិច្ចប្រជុំកំពូលតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមលើកទី9កាលពីឆ្នាំ2016បន្ទាប់មកនៅឯកិច្ចប្រជុំកំពូលតំបន់ត្រីកោណអភិវឌ្ឍលើកទី10នៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីឆ្នាំ2018មេដឹកនាំវៀតណាមក៏បានបង្ហាញពីគោលបំណងថ្មីមួយទៀតដោយស្នើឲ្យដាក់បញ្ចូលទឹកដីរួមទាំងមូលនៃប្រទេសទាំង3ទៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយគ្នាតែម្ដងយ៉ាងណាមកដល់ពេលនេះរដ្ឋាភិបាលត្រកូលហ៊ុននៅកម្ពុជានិងរដ្ឋាភិបាលឡាវមិនទាន់បានបង្ហាញចំហច្បាស់លាស់នៅឡើយបើទោះបីជារដ្ឋាភិបាលត្រកូលហ៊ុនមិនទាន់បញ្ជាក់ចំហច្បាស់ក្នុងការឆ្លើយតបនឹងសំណើរបស់ភាគីវៀតណាមដែលចង់ឲ្យដាក់កម្ពុជាទាំងមូលក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះក៏ដោយក៏លោកហ៊ុនសែនបានស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតពិចារណាបញ្ចូលខេត្តព្រះវិហារមួយទៀតទៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះទៅហើយករណីនេះត្រូវបានអ្នកអធិប្បាយនយោបាយលោកកឹមសុខធ្លាប់លើកឡើងក្នុងវេទិកាវិទ្យុអស៊ីសេរីថាលោកហ៊ុនសែនទំនងជាឆ្លើយយល់ព្រមតាមសំណើរបស់ភាគីវៀតណាមហើយដោយប្រើល្បិចដាក់បញ្ចូលម្ដងមួយខេត្តរហូតទាល់តែអស់ទឹកដីកម្ពុជាលោកបញ្ជាក់ថាបើដាក់កម្ពុជាទាំងមូលភ្លាមតែម្ដងនោះប្រកបប្រឈមនឹងបាតកម្មប្រឆាំងធំពេករបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកដូច្នេះលោកហ៊ុនសែនលែងល្បែងដាក់ម្ដងមួយខេត្តដើម្បីអាចកាត់បន្ថយសម្ពាធប្រតិកម្មខ្លះរបស់ប្រជាពលរដ្ឋខ្មែរវិសុវអេស៊ីស្រីមិនអាចតាកតងសំការបំភ្លឺជុំវិញរឿងនេះ
ពីប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ាន់បូណាបានទេនៅថ្ងៃទី4ខែសីហាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលក្រៅពីការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃនេះក៏នឹងមានបាតកម្មមួយឈុតធំទៀតនៅថ្ងៃទី11ខែសីហាខាងមុខរបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងដែររួមទាំងបាតកម្មរបស់ពលរដ្ឋខ្មែរដែលរស់នៅប្រទេសជប៉ុនផងដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយឡាវនិងវៀតណាមពួកគេព្រួយបារម្ភខ្លាចមានគ្រោះបាត់បង់ខេត្តទាំង4នៅភាគឦសានទៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមនៅថ្ងៃអនាគតពួកគេថាវៀតណាមមិនចោលមហិច្ឆតាចង់លេបទឹកដីប្រទេសកម្ពុជាឡើយខ្ញុំខណ្ឌលក្ខណាវិសុអាស៊ីសេរីពោអភ័យអសន្នធ្ងន់ណាស់រឿងដាក់ខេតទាំង4របស់កម្ពុជាចូលក្នុងការអភិវឌ្ឍត្រីកោណជាមួយវៀតណាមឡាវទៅហើយពជាពរតជឿខាងប្រវត្តិតទៅប្រវត្តិសាស្ត្រពោអត់មានជឿពីណាទេគឺអត់ទុកចិត្តហ្មងអត់ទុកចិត្តវៀតណាមដាច់ខាតពោគឺធ្លាប់វត្តជ័យជាឋានទី2សុំទីកន្លែងបង្ហាត់តបដើម្បីហាត់តបប្រឆាំងនឹងចិនគុំនេះក៏នៅឆ្លៀនពៀនវៀតណាមព្រោះតែដោយសារប្រព័ន្ធយួនផងឲ្យផងអពុំឲ្យពួងឲ្យយួរបដ້ອຍព្រោះយួរបដ້ອຍអត់មិនចេញហើយមិនចាំយកពីកន្លែងធំធំនោះទេនោះគឺកម្ពុជាក៏21ខេត្តយូនយូទាំងអស់ពោះកោះត្រល់កោះត្រល់នៅក្នុងទេងតែយូនទៅយូនយូបានអស់ទៀតព្រោះថាប្រជាជនដឹងគុណយូនដឹងគុណវៀតណាមពោះទាំងឲ្យចុះហត្ថលេខាអំឡុង3949បន80អំឡុង3980បាទ2 3 4 1 8 5ពពលើគឺធ្វើតាមវៀតណាមទាំងអស់បាទប្រជាជនអត់ធ្វើតាមស្មារតីរបស់ប្រជាពលរដ្ឋខ្មែរទេតែព្រួយបារម្ភការបាត់ទឹកដីរបស់ខ្លួនពពដូចនេះមានតែដកខ្លួនចេញទេទៅអភិវឌ្ឍខ្លួនឯងទៅកុំបិទពឹងគេទាំងថានឹងពួកចោប្លន់ហ្នឹងវាស្ទប់ប្លន់អស់ដីមកកណ្ដូលហើយពូឯនេះអត់ស្លាប់ពូហើយព្យាយាមដឹងខ្លួនថាតើចូលរួមទៀតស្លាប់ខ្មែរហ្នឹងអស់ទៀតដឹងទៅហើយនយោបាយហ្នឹងហូជីមិញយោបាយហូជីមិញយូរមកហើយទោះបីគាត់ងាប់គាត់ក៏ដោយប៉ុន្តែកូនចៅគេទៅធ្វើការបន្តមកទៀតពូហើយឥឡូវគេមិនត្រឹមតែ4ខែទេគឺសូមមកធ្វើខេត្តទាំងអស់របស់ខ្មែររបស់ពួកទៅទុកចិត្តតបានតទៀតទេហើយវៀតណាមមករួយជាង100លានអ្នកអាចចេញចូលបានតែដីមានខាងវៀតណាមដីអត់សូវល្អទេវាលែងដីកម្ពុជាក្រោមមកល្អខ្លះពួកទៅចលនាមកទឹកខាងត្បូងគឺដើម្បីយកទឹកដីអព្យាទេរបស់ខ្លួនរស់នៅបានពួក
គ្រោះថ្នាក់ណាពលគ្រោះណាក៏មិនអត់ត្រូវមានអភិវឌ្ឍបែបនឹងទេបពវិជាជនទៅពិចារណាឡើងវិញអត់ត្រូវអនុវត្តចឹងទេវាអត់មានចំណេញអីសោះអត់មានចំណេញសោះបងត្រូវដកខ្លួនចេញធ្វើតាមពជារិះអត់មានជឿពីណាទេហ៎អានរាជរំនិតស្ភាកម្ពុជាក៏អត់ជឿដែរជឿប្រវត្តិសាស្ត្រអើពួកយុវជនដែលយន់ផ្លន់ទឹកដីបន្តគេហើយខ្មែរមិនចង់ឲ្យបាត់ទឹកដីទេត្រូវតែដកខ្លួនថយពីការអភិវឌ្ឍ5ខេត្តទៅយូនឯឡាពួកទៅបិឈប់ទៅពួកខ្មែរជឿប្រវត្តិសាស្ត្រអត់ទុកចិត្តពួកបយូនវាធ្លាប់ផ្លន់យកទឹកដីខ្មែររហូតហើយខ្លួនយើងនៅតែធ្វើដោយជាជេះក្បាលរឹងអត់មានស្ដាប់ពជារិះទេពូហើយគ្រូនឹងដឹងចង់ដឹងគុណយូនផងគយូនថាអីចេះធ្វើតាមពូពជារិះក៏ស្ដាប់ពជារិះទៅប្រឆាំងដាច់ខាតទៅទៅដកខ្លួនចេញពីការអភិវឌ្ឍត្រីកោណជាមួយវៀតណាមពូទៅធ្វើខ្លួនយើងទៅប្រសពជាងយូទៅលឿនលឿនអីក៏ទៅជាខ្លួនយើងទៅកុំឲ្យជឿជន់ផ្ដាច់ការពួកចោនឹងធ្លាប់ប្លន់ទឹកដីខ្មែរយូរមកហើយនេះមិនដឹងទេពូទៅទៅដកខ្លួនដាច់ខាតពជារិះអត់គាំទ្រដាច់ខាតគឺទៅនឹងមានការប្រឆាំងតទៅទៀតយ៉ាងខ្លាំងក្លាបំផុតដើម្បីការពៀនទឹកដីរបស់ខ្លួននឹងបងប្អូនកម្មបងប្អូនបព្វជិជនទៅពិចារណាត្រឹមដឹងចិត្តគំនិតពជារិះពូអត់បណ្ដោយឲ្យបាទវិជ័យជឿនធ្វើអញ្ចឹងតទៀតទេបាត់បងទឹកដីតទៀតទេត្រូវតែឈប់ដាច់ខាតទៅដកខ្លួនចេញពីការរួបរមបួនខេត្តក្តីឬក៏ថាគ្រប់ខេត្តទាំងអស់យូរនឹងចង់បានគ្រប់ខេត្តទាំងអស់តាមនយោបាយហូជីមិញពូនយោបាយហូជីមិញដល់ពេលជោគជ័យរបស់យូរហើយពូនគឺបងខាងលោកហូជីមិញថាទទួលពីយួនបន្ទាត់ពីបារាំងចេញទៅយួនជំនួសមកជំនួសយកលាវយកខ្មែរជាសហព័ន្ធកុម្មុយនីឥណ្ឌូចិនដែលមានខ្លួនធួតត្រាពីលើហើយអត់មានព្រំដែននេះគឺចេញចូលទៅវិញទៅមកហើយបើធ្វើអញ្ចឹងដល់អស់ទឹកដីហើយអស់ទឹកដីហើយនឹងសល់តិចតួចណាស់មិនខំការពារបើទៅជួដៃមួយចោឆ្លប់ផ្លន់នឹងទឹកដីអត់ឈប់ពូបាក់ភ័យជន់ទៅឈប់ធ្វើបាបខ្មែរទៅឈប់បកលដីឲ្យវៀតណាមតទៀតទៅតែឈប់ដាច់ខាតហើយទៅទទួលខុសត្រូវពេញទីក្នុងការបាត់ទឹកដីខ្មែរតទៀតតែខ្មែរមិនចង់ឲ្យបាត់ការពីមុនឲ្យបាក់ភ័យជន់ធ្វើអញ្ចឹងទៅឈប់ដកខ្លួនចេញពីត្រីកោណអភិវឌ្ឍជាមួយប្រទេសទាំង3ទៅឈប់ដាច់ខាតអត់ទៅធ្វើយ៉ាងនេះព្រោះខ្មែរកុំអោយជឿថាណាយើងយកគ្នាទេបញ្ជារបស់ខ្មែរដឹងខ្លួនឯងដឹងតាមរយៈប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រគឺយួនធ្លាប់ផ្លន់ទាំងដីហើយអត់ធ្វើយ៉ាងទៀតទៅបកលឲ្យហ្មងព្រោះបកលឲ្យហ្មងលោកបកលឲ្យធ្វើយ៉ាងឲ្យយាគេមាន100លានអ្នកហើយខ្មែរមានតែជាង10លានអ្នកទៅអស់ហើយព្រោះយួនចេញពីចូលមកដីខ្មែរអស់ព្រោះហើយអត់មានទំនប់ទប់អីសោះព្រោះធ្វើអញ្ចឹងតែគេទប់ចិត្ត
បកប្រជាជនទេគេអត់ទុកចិត្តទេត្រូវតែដកខ្លួនថយអូអានឹងធូបទៅឥឡូវមាននឹងមានបដកម្មគ្រប់កន្លែងទាំងអស់ហើយឯងនៅតែធ្វើតាមគំនិតរបស់ខ្លួនអត់មានយល់គំនិតប្រជារាស្ត្រយល់ទៅពិចារណាបងឥឡូវសូមស្ដាប់តទៅទៀតចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាប់ព័ត៌មានតកតោនឹងក្តីកង្វល់របស់ពលរដ្ឋពីរឿងគម្រោងអភិវឌ្ឍតំបន់ត្រីកោណរួមគ្នារវាងកម្ពុជាវៀតណាមឡាវនេះចានៅថ្ងៃនេះចានៅលើបណ្ដាញសង្គម Facebook ចាយើងបានឃើញមន្ត្រីមួយចំនួនចាពិសេសគឺមន្ត្រីនៅឯក្រសួងហត្ថីចាបាននាំគ្នាចុះទៅតាមព្រំដែនចានៅក្នុងខេត្តមួយចំនួនចាមានខេត្តស្វាយរៀងអីជាដើមហើយពួកគេនាំគ្នាថាចុះទៅមើលតំបន់ព្រំដែនព្រមទាំងអំពាវនាវឲ្យពលរដ្ឋក្រុមយុវជនអីចាចុះទៅមើលតំបន់ព្រំដែនទាំងនោះផងប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយចាក្រុមយុវជនមួយចំនួនផ្សេងទៀតដែលបានចុះទៅសិក្សាស្រាវជ្រាវអំពីបញ្ហាព្រំដែននៅឯតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមឯណោះបានលើកឡើងថាកម្ពុជាអាចថែរក្សាបូរណភាពទឹកដីនៅតំបន់ព្រំដែនបានប្រសិនបើនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតជួយដោះស្រាយបញ្ហាប្រឈមរបស់ពលរដ្ឋនៅតាមមូលដ្ឋាននិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីសម្រួលដល់ការរស់នៅរបស់ពួកគាត់ជាជាងការដាក់ខេត្តរបស់កម្ពុជាទៅក្នុងតំបន់អភិវឌ្ឍរួមជាមួយនឹងវៀតណាមចាការលើកឡើងរបស់ក្រុមយុវជនដូចនេះចាគឺបន្ទាប់ពីលោកហ៊ុនម៉ាណែតជំរុញឲ្យយុវជននិងពលរដ្ឋនាំគ្នាទៅលេងតំបន់ព្រំដែនប្រសិនបើពួកគាត់មានក្តីបារម្ភពីការបាត់បង់ទឹកដីចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះដូចតទៅក្រុមយុវជនសិក្សាពីព្រំដែនចាត់ទុកការអំពាវនាវរបស់នាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតឲ្យប្រជាពលរដ្ឋទៅមើលតំបន់ព្រំដែនដើម្បីមើលពីការអភិវឌ្ឍនិងបញ្ហាបរណភាពទឹកដីគឺជាសារប្រជាពិធដ្ឋនៅមិនឆ្លោះបញ្ចាំងពីការអនុវត្តជាក់ស្ដែងនោះឡើយយុវជនចូលរួមទស្សនកិច្ចសិក្សានៅតំបន់ព្រំដែនខេត្តរតនគិរីកញ្ញាត្រៀបទេវេវប្រវត្តិអាស៊ីសេរីនៅថ្ងៃទី4ខែសីហាថារដ្ឋាភិបាលនៅមិនទាន់មានឆន្ទៈការពារបូរណភាពទឹកដីទៅតាមតំបន់ព្រំដែនវៀតណាមឡើយទេពីព្រោះនៅពេលកញ្ញាចុះទៅសិក្សាពីការរស់នៅរបស់ប្រជាពលរដ្ឋនៅស្រុកអូយ៉ាដាវពួកគាត់កំពុងតែប្រឈមនឹងបញ្ហាជីវភាពខ្វះខាតកញ្ញាសង្កេតឃើញថាបញ្ហាគ្មានផ្លូវថ្នល់មន្ទីរពេទ្យសាលារៀននិងគ្មានបណ្ដាញអគ្គិសនីប្រើប្រាស់បានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនបង្ខំចិត្តឲ្យកូនកូនរបស់ពួកគាត់ឈប់រៀនកញ្ញាបញ្ជាក់ថាអាជ្ញាធរតែងតែរារាំងយុវជនមិនឲ្យចូលទៅសិក្សានៅតំបន់ព្រំដែននោះទេនេះពេលកន្លងមកប្រើសម្លេងស្រែកឲ្យបញ្ឈប់គម្រោងអភិវឌ្ឍន៍ទាំង4ខេត្តនឹងប៉ុន្តែរដ្ឋាភិបាលបែរជាប្រើដំណោះស្រាយថាដើម្បីថែរក្សាខេត្តទាំង4ហ្នឹងឲ្យយើងទៅមើលខេត្តទាំង4ហ្នឹងវិញអញ្ចឹងវាអត់ស្រាវទៅនឹងអ្វីដែលគោលដៅយើងចង់បានទេដោយសារយើងខ្លាចបាត់បង់ហើយបើសិនជាមានបញ្ហាអីកើតឡើងបើយើងគ្រាន់តែទៅមើលហ្នឹងគឺយើងអាចថែរក្សាបានប៉ុណ្ណាប្រហាក់ប្រហែលគ្នាដែរសមាជិកសកម្មនៃសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរកញ្ញាសឿនសរៃម៉ៃដែលចុះមើលពីបញ្ហាព្រំដែនថ្លែងថារដ្ឋាភិបាលមិនបានរឹតបន្តឹងតាមច្រកព្រំដែនកម្ពុជាវៀតណាមនោះឡើយហើយបណ្ដាបណ្ដោយឲ្យប្រទេសវៀតណាមចេញចូលទឹកដីកម្ពុជាដោយសេរីប៉ុន្តែចំពោះប្រទេសខ្មែរខ្លួនឯងវិញគឺរដ្ឋាភិបាលមិនអនុញ្ញាតឲ្យចូលនោះឡើយកញ្ញាសង្កេតឃើញថា
ភាពខុសគ្នារវាងការអភិវឌ្ឍរបស់កម្ពុជានិងវៀតណាមពោលគឺផ្លូវក្រវ៉ាត់ព្រំដែនបង្គោលព្រំដែននិងប៉ុស្តិ៍នគរបាលយាមកាមព្រំដែនរបស់វៀតណាមគឺគេកសាងរឹងមាំជាងកម្ពុជាហើយមានមន្ត្រីប្រចាំនៅក្រៅព្រំដែនជានិច្ចបានធ្វើឲ្យប្រទេសវៀតណាមចង់រស់នៅតាមបណ្ដោយព្រំដែនខ្ញុំគាំទ្រលើការកែឆ្នៃនៅតំបន់ណាមួយមានភាពល្អប្រសើរឡើងអញ្ចឹងទៅក៏ប៉ុន្តែខ្ញុំចង់ឲ្យយើងងាកទៅវិញថាតើការអភិវឌ្ឍរបស់យើងនេះយើងធានាថាមានយុទ្ធសាស្ត្រដល់ប្រជាពលរដ្ឋគ្រប់រូបឬមួយក៏អត់ខ្ញុំចង់ឲ្យកលេចងាកទៅមើលត្រង់ចំណុចនេះដែរហើយសង្ឃឹមថាភិក្ខុខាងរដ្ឋាភិបាលគាត់នឹងយកចិត្តទុកដាក់ទៅលើមតិរបស់ប្រជាពលរដ្ឋដែលគាត់តែងតែសម្ដែងនៅការមិនគាំទ្រឬការបញ្ចូលខេត្តរបស់ខ្មែរភិក្ខុខាងខ្មែរយើងមានទាំង4ខេត្តនឹងដែលជាការព្រួយបារម្ភរបស់នៅពេលកន្លងទៅជាពិសេសនៅក្នុងអាណត្តិដឹកនាំរបស់អតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនដែលជាឪពុករបស់លហ៊ុនម៉ាណែតរដ្ឋាភិបាលរបស់លោកមិនសប្បាយចិត្តនោះទេនៅពេលមានបាក់ប្រឆាំងអ្នកសិក្សាឆ្លើយជ្រាវពីបញ្ហាព្រំដែនយុវជននិងប្រជាពលរដ្ឋចុះទៅប្រិតមើលទឹកដីកម្ពុជាតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមដោយអាជ្ញាធរតែងតែរារាំងឬបង្កឧបសគ្គមិនឲ្យចុះទៅដល់តំបន់ព្រំដែនដែលពួកគាត់ចង់ទៅមើលឃើញនោះឡើយពួកគាត់មួយចំនួនធ្លាប់ត្រូវបានអាជ្ញាធរសេដ្ឋកិច្ចដឹកនាំដោយលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារដូចជាករណីលោករងឆុនជាដើមហើយការគំរាមកំហែងចាប់ខ្លួនពលរដ្ឋនៅពេលចុះទៅមើលព្រំដែនឬនិយាយអំពីបញ្ហាព្រំដែននោះបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនខ្លាចនិងលែងហ៊ាននិយាយពីបញ្ហាព្រំដែនប៉ុន្តែមកដល់អាណត្តិដឹកនាំដល់រដ្ឋាភិបាលថ្មីនេះទើបលោកហ៊ុនម៉ាណែតចាប់ដើមប្រកាសលើកទឹកចិត្តឲ្យពលរដ្ឋធ្វើដំណើរចុះទៅតំបន់ព្រំដែនក្រៅពីបរតតាវ៉ានិងបង្ហាញពីក្តីបារម្ភពីការបាត់បង់ទឹកដីទៅប្រទេសវៀតណាមដោយសារគម្រោងអភិវឌ្ឍ CLV ជាស្ដែងកាលពីខែទី2សីហានាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអំពាវនាវឱ្យបរតនិងយុវជនដែលបារម្ភពីគម្រោងអភិវឌ្ឍតំបន់ត្រីកោនពិសេស CLV ទៅលេងកំសាន្តដើម្បីជួយការពារទឹកដីនិងជួយលើកកម្ពស់វិស័យទេសចរណ៍សុំនាំគ្នាបើស្រឡាញ់ខេត្តពួននេះហើយបារម្ភខេត្តពួននេះបាទសុំនាំគ្នាទៅលេខខេត្តពួននេះឲ្យច្រើនទៅមើលខេត្តនោះឲ្យច្រើនកុំថាឆ្ងាយពេកខ្ញុំទៅមើលតែម្ដងជំរុញសេដ្ឋកិច្ចជំរុញរឿងទេសចរនៅនោះឲ្យច្រើនដើម្បីបងប្អូនចូលរួមផ្ទាល់បើខ្លាចបាត់ណាស់នាំគ្នាទៅជួយការពារតាមរយៈមិនមែនទៅបាតកម្មបើទោះបីជាយ៉ាងនេះក្តីក្រុមយុវជនមើលឃើញថាលោកមិនអាចថ្លែងបែបនេះគឺជាការសំដាយឲ្យល្អមើលតែប៉ុណ្ណោះពីប្រកបឡងទៅពួកគាត់ចុះសិក្សានៅតាមតំបន់ព្រំដែនគឺតែងតែរងការក្លងមើលពីអាជ្ញាធរនិងការរារាំងផងដែរវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនម៉ូណាដើម្បីសំសួរជំវិញនឹងបញ្ហានេះបានឡើយទេនៅថ្ងៃទី4សីហាប៉ុន្តែលោកប៉ែនម៉ូណាបានមហោសារលើគេហទំព័រ Facebook របស់លោកកាលពីថ្ងៃទី3សីហាដោយកំណត់ចំណុច6ដែលលោកអះអាងថាជារបងការពារបរណភាពទឹកដីទី1កម្ពុជាមានបង្គោលព្រំដែនដ៏រឹងមាំនិងទី2មានផ្លូវក្រវ៉ាត់ព្រំដែនដើម្បីសម្របសម្រួលដល់ការធ្វើដំណើរសម្រាប់ពលរដ្ឋដឹកជញ្ជូនកសិផលទី3ប៉ុស្តិ៍នគរបាលសាងសង់ជាហោហែការពារព្រំដែននិងទី4ពលរដ្ឋតាំងទីលំនៅឋានតាមក្រវ៉ាត់ព្រំដែនធ្វើឲ្យតំបន់ព្រំដែនមានសកម្មភាពរស់រវើកទី5កម្ពុជាមានមេដឹកនាំប្រោប្រាជ្ញការពារអធិបតេយ្យភាពនឹងទី6កម្ពុជាមានគោលនយោបាយប្រែក្លាយតំបន់ព្រំដែនជាមួយប្រទេសជិតខាងឲ្យក្លាយជាព្រំដែនសន្តិភាពទោះបីជាមានការអះអាងបែបនេះក្តីក៏ស្ថានភាពជាក់ស្ដែងបើប្រៀបធៀបជាមួយប្រទេសវៀតណាមវិញ
កម្ពុជាមិនទាន់អាចធ្វើបានដោយអ្វីដែលលោកប៉ែនម៉ូណាបានលើកឡើងនេះទេកម្ពុជាមិនទាន់មានផ្លូវក្រវ៉ាត់ព្រំដែនគ្រប់ទីកន្លែងនិងរងងំនៅឡើយផ្លូវថ្នល់លំបាកភាគច្រើនមានតែផ្លូវចាក់ដីហុយបែកផ្សាយនៅរដូវប្រាំងនិងភក់ជ្រាំពិបាកធ្វើដំណើរនៅរដូវវស្សាគ្មានប្រព័ន្ធធារាសាស្ត្រនិងអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់ហើយបើមានភាគច្រើននាំចូលពីប្រទេសវៀតណាមបើនិយាយពីការធ្វើកសិកម្មនៅតាមព្រំដែនវិញបើគេមើលទៅខាងដីរបស់វៀតណាមគឺមានដាំជ្រៅនិងដំណាំខៀវស្រងាត់រីកច្រើនបំប្រងខុសពីកម្ពុជាមើលទៅដីក្រៀមក្រោះគ្មានជីវជាតិនិងដីទុកដំណីចោលមិនដាំដុះដោយសារតែគ្មានប្រព័ន្ធធារាសាស្ត្រគ្រប់គ្រាន់និងគ្មានការយកចិត្តទុកដាក់ពីអាជ្ញាធរមូលដ្ឋានជំវិញនឹងរឿងនេះប្រធានក្រុមប្រឹក្សាគ្រប់មើលកម្ពុជានៅប្រទេសណ័រវេសលោកម៉ែនណាតមានប្រសាសន៍ថាការថ្លែងរបស់លោកហ៊ុនម៉ាណែតគឺជាសារនយោបាយបែបប្រជាពិធដ្ឋនិងបំលំភ្នែកបរតតែប៉ុណ្ណោះលោកបន្តថាបើទោះបីជាលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនចេញមុខការពារគម្រោងអភិវឌ្ឍ CLV បែបណាក្តីក៏មិនអាចលាក់បាំងពីបញ្ហាលំហូរបរតវៀតណាមចូលមកដណ្ដើមការងារប្រជាពលរដ្ឋខ្មែរបាននៅឡើយចឹងហើយបើថាចង់អភិវឌ្ឍហើយវត្តខ្លួនឯងទៅដកខ្លួនចេញពីគម្រោងនឹងជាមួយវៀតណាមមួយឡាវទៅឲ្យធ្វើខ្លួនឯងទៅហើយវិធីសាស្ត្រដកស្រាដកខ្លួនវាមិនអត់មានប្របាកអីទាំងអស់នេះទី1យោងទៅលើប្រតិកម្មវិជីវរដ្ឋទី2យោងទៅលើរដ្ឋធម្មនុញ្ញនឹងវាអធម្មនុញ្ញភាពអញ្ចឹងឲ្យរដ្ឋសភានឹងធ្វើសេចក្តីអនុម័តលុបចោលទៅឯកសារសន្ធិសញ្ញាកិច្ចព្រមព្រៀងនឹងអញ្ចឹងបើថាវៀតណាមគេប្រតិកម្មគេមិនសប្បាយប្រឹងផ្ដល់គ្នាលើតុលាការអន្តរជាតិឥឡូវមានតុលាការរឿងមកមិនទេកម្ពុជាមានព្រំដែនជាប់នឹងប្រទេសវៀតណាមចំនួន1770គីឡូម៉ែត្រដែលត្រូវបោះបង្គោលព្រំដែនសរុបចំនួន371បង្គោលបច្ចុប្បន្នប្រទេសទាំងពីរបានបោះបង្គោលរួចរាល់ចំនួន315បង្គោលឬស្មើនឹង 84% ចំណែកបង្គោលនៅសេសសល់ចំនួន56ទៀតដែលនឹងត្រូវបោះបន្តគឺស្ថិតនៅក្នុងខេត្តរតនគិរីមណ្ឌលគិរីត្បូងឃ្មុំស្វាយរៀងកណ្ដាលនិងខេត្តតាកែវជាដើមយុវជនលើកឡើងថាដើម្បីការពារបរិណាភាពទឹកដីពីការឈ្លានពានរបស់បរទេសរដ្ឋាភិបាលត្រូវបង្កើនការអភិវឌ្ឍនៅតាមតំបន់ព្រំដែនឱ្យបានខ្លាំងក្លានិងពិតប្រាកដដើម្បីឱ្យប្រជាជនជីវភាពធូរធារឬសាងសង់សាលារៀនមន្ទីរពេទ្យវត្តអារាមនិងកសាងហេដ្ឋារចនាសម្ព័ន្ធរឹងមាំនៅតាមព្រំដែននិងត្រូវបើកឱ្យប្រជាជនអាចទៅលេងនៅតាមព្រំដែនដោយសេរីគ្មានការរឹតបន្តឹងនិងការរារាំងដូចនាពេលកន្លងមកខ្ញុំបាទទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនពោវៀតណាមគេតស៊ូរាប់រយឆ្នាំដើម្បីបានដីខ្មែរមិនមែនទៅតែឲ្យទៅមើលមកផ្លេតហ្នឹងថាការពេតភូមិដែនបានទេហ៊ុនម៉ាណែតនិយាយអាម៉ាណែតទៅនិយាយឡើងនិយាយនោះអត់ជឿបានទេត្រូវតែដកខ្លួនដាច់ខាតសូមបញ្ជារះតើថាសត្វបញ្ជារះរបស់នឹងក្រោកឡើងប្រឆាំងនឹងបពាជាជនហើយតើហេតុដាក់ខេត្តទាំង4ឬក៏ហេតុខេត្តទាំងអស់ដល់វៀតណាមគឺបាត់បង់ទឹកដីហើយគេតស៊ូរាប់រយឆ្នាំមិនមែនតែមួយពេលហ្នឹងទេហើយយើងការពារបានទេពីជាពលរដ្ឋខ្មែរនៅតូចតូចជាង10លានអ្នកគេរាប់រយលានរាប់ជាង100លានអ្នកគឺគេរុលចូលមកហើយពលប្រជារាស្ត្រគេកើនឡើងគេសុំទោសហើយគេសុំជួយដីខ្មែរហើយពលដោយសារគេអត់ជឿទេបពាជននិយាយមកគេអត់ជឿដាច់ខាតគឺត្រូវតែដកខ្លួនចេញបំដកទ្រុកសេចបើជាប្រព័ន្ធប្រឆាំងតទៅទៀតប្រឆាំងជាដាច់ខាតចំពោះការអភិវឌ្ឍត្រីកោណ
ជាមួយវៀតណាមនេះព្រោះគឺដាច់ខាតទៅអត់ជឿតែញ៉េឯងក៏អត់ជឿដែរហ៊ុនម៉ាណែតញ៉េឯងក៏អត់ជឿដែរគ្មានការពីពេលនេះគាត់នៅតែមើលបានការអីព្រោះវៀតណាមគេរុលមកដីខ្មែរបន្តបន្តរាប់រយឆ្នាំគេយកដីខ្មែរឲ្យបានរបស់ព្រោះតាមនយោបាយហូជីមិញព្រោះអានឹងមិនអាចជឿហ៊ុនម៉ាណែតមិនអាចជឿអ្នកណាម្នាក់ញ៉េដោះសារចេះឲ្យយកប្រជារាស្ត្រខ្មែរទៅមើលមើលខ្មោចអីការពេលអីមកផ្លេតហ្នឹងគឺការពេលការទេគឺថាដីខ្មែរទៅតែបាត់តទៅទៀតតាមរយៈបពាជាជនដែលធ្វើតាមវៀតណាមបោះបាត់តទៀតហើយបើប្រជារាស្ត្រមិនក្រោកឡើងប្រឆាំងនឹងបពាជាជនទេខ្មែរនឹងបាត់បង់ដីតទៅទៀតបោះប្រជារាស្ត្រខ្មែរមិនអាចជឿបានទេបងមកនិយាយមកផ្លេតហ្នឹងហើយមានវៀតណាមតស៊ូរាប់រយឆ្នាំតទៅទៀតដើម្បីយកដីខ្មែរឲ្យបានមានមកពេលនឹងទៅមើលដីខ្មែរការពារបែបហ្នឹងក៏ទៅមើលដីខ្មែរហ្នឹងហ៎ជាការលងលងរបស់វៀតណាមធ្វើតាមវៀតណាមតកហ៎ហើយតាបាត់បងទឹកដីជាជនក្បត់ជាតិបពាជនជាក្បត់ជាជនក្បត់ជាតិគឺថាបាត់ទឹកដីខ្មែរតទៅទៀតអាហ្នឹងអញ្ចឹងបើមិនធ្វើអញ្ចឹងខ្លាំងទេគឺថាបពាជនបកលដីឲ្យយូរណាស់ហើយបងអត់មានសន្សល់ទេបងសល់តិចតួចផងល្បិចយួនដើមម្ដងទៀតហើយទៅតែដកខ្លួនដាច់ខាតបងដាច់ខ្លាតទេណឯងទៅទទួលខុសត្រូវអំពើក្បត់ជាតិរបស់ឯងទៅឲ្យទឹកបកលឲ្យដីយួនធ្វើតាមយោបល់របស់យួនអានឹងចាំមើលទឹកដីអត់សល់ទេព្រោះវៀតណាមវាល្បិចគេល្អណាស់វាមានធ្វើដូចយើងអញ្ចឹងទេល្អណាស់ស្រួលណាស់ស្រួលណាស់វៀតណាមស្រួលណាស់ព្រោះផ្លន់យកទឹកដីចិត្តអស់ហើយបងអានឹងបពាជនទៅដឹងខ្លួនបពាជនអត់មានបង្ើយកតាយតទៅទៀតទេនឹងការពៀតដីខ្លួននៅសោះសេះសល់តិចតួចតទៅទៀតអត់ឈប់ទេព្រោះបពាជនប្រូនប្រឈប់ផែនការរបស់យួននឹងព្រោះខ្មែរនឹងបាត់បង់ទឹកដីតទៅទៀតតាមគម្រោងការរបស់វៀតណាមព្រោះឥឡូវស្ដាប់បន្តិចតទៀត You're listening to Radio Free Asia.នឹងចង់ដាក់បន្ទុកទៅលើជនជាប់ឃុំបន្ថែមគូដណ្ដឹងលោកកាធរាយកញ្ញានឿនស្រីណែតប្រាប់បញ្ជាស៊ីស្រីថាកញ្ញាបានទៅជួបសួរសុខទុក្ខលោកកាធរាយកាលពីថ្ងៃទី1ខែសីហាបន្ទាប់ពីកញ្ញាបានទទួលដំណឹងថាតុលាការកំពូលបានកោះហៅលោកកាធរាយឲ្យចូលសវនកម្មភ្លាមភ្លាមទាំងមិនមានជាបន្ទាប់ព័ត៌មានថាកម្ពុជាឈានទៅរកការដឹកនាំកាន់តែផ្ដាច់ការពីព្រោះមេដឹកនាំបង្ខំឱ្យពលរដ្ឋគ្រប់គ្រងនៅរាល់អ្វីៗដែលជាគំនិតរបស់ខ្លួននាយករដ្ឋមន្ត្រីត្រកូលហ៊ុនប្រើតុលាការជាអាវុធប្រឌិតរឿងបរិហាកេរដើម្បីកម្ចាត់មេបកប្រឆាំងសំខាន់ៗរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំសូជីវីសូមជូនព័ត៌មានទាំងនេះពុស្ដា
ចលនានេះកញ្ញាជាទីមេត្រីក្រមយុវជនដែលបានចុះទៅសិក្សាពីបញ្ហាព្រំដែននៅឯតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមហៅកាត់ថា CLV លើកឡើងថាកម្ពុជាអាចថែរក្សាបូរណភាពទឹកដីនៅតាមតំបន់ព្រំដែនបានប្រសិនបើលោកយមត្រីហ៊ុនម៉ាណែតជួយដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីសម្រួលទៅដល់ការរស់នៅរបស់ពួកគាត់ជាជាងដាក់ខេត្តរបស់កម្ពុជាទៅក្នុងតំបន់អភិវឌ្ឍរួមគ្នាជាមួយនឹងវៀតណាមការលើកឡើងរបស់យុវជនដូច្នេះគឺបន្ទាប់ពីលោកហ៊ុនម៉ាណែតជំរុញឲ្យពលរដ្ឋនិងយុវជនទៅលេងតំបន់ព្រំដែនប្រសិនបើពួកគាត់បារម្ភពីការបាត់បង់ទឹកដីចាសសូមអញ្ជើញលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះកម្មវិធីវិទ្យុអេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកនាងអានអត្ថបទទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពី VTU Azisaray លោកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ VTU Azisaray ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកនាងប្រសិនបើលោកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រាយចា៎លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចា៎ជាបន្តទៅទៀតនេះចា៎សូមអញ្ជើញលោកនាងចា៎ងាកមកតាមដានព័ត៌មានមួយចា៎តកតងទៅនឹងការតវ៉ានៅកណ្ដាលរាជធានីភ្នំពេញដែលអស់បន្លាយអស់រយៈពេលប្រមាណជាង2ឆ្នាំមកនេះគឺការតវ៉ារបស់ក្រុមបុគ្គលិកដែលធ្វើការនៅឯកាស៊ីណូ NagaWorld ចា៎ពួកគេនៅថ្ងៃនេះទាមទារឲ្យព្រះមហាក្សត្រចា៎យកចិត្តទុកដាក់ដោះស្រាយបញ្ហារបស់ពួកគាត់ដែលពួកគាត់បន្តការតវ៉ានេះជាច្រើនឆ្នាំមកហើយនេះហើយនៅតែមិនទាន់មានដំណោះស្រាយចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍ជាវីដេអូខ្លីមួយអំពីរឿងនេះដូចតទៅកន្លងមកពួកខ្ញុំបានស្នើមិនត្រឹមតែអតីតមិនត្រឹមតែអតីតនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែននិងបច្ចុប្បន្នគឺសម្ដេចហ៊ុនម៉ាណែតទេចាពួកខ្ញុំស្នើសុំអស់ហើយពួកខ្ញុំលើកដៃអង្វរស្នើសុំអស់ហើយប៉ុន្តែនៅតែគ្មានពន្យាយុត្តិធម៌ពួកខ្ញុំទេអញ្ចឹងមានតែចង់ក្រោយខ្ញុំស្នើសុំទៅដល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រសម្ដេចសីហមុនីចាសុំគាត់ជួយដឹងជួយលើទុកកង្វល់របស់រាជគឺជាទុកកង្វល់របស់ព្រះមហាក្សត្រអញ្ចឹងពួកខ្ញុំគឺជារាជគឺជាកម្មករដែលធ្វើនៅការនៅក្នុងកម្ពុជាកំពុងតែរងទុក្ខអញ្ចឹងសង្ឃឹមថាព្រះមហាក្សត្រដែលគ្រប់គ្រងដែលមានអំណាចនៅលើទឹកដីខ្មែរនេះជួយពួកខ្ញុំឲ្យបានយុត្តិធម៌ផងពួកខ្ញុំអត់ទីពឹងហើយសេចក្ដីសុំអ្នកណាក៏គេមិនជួយដែរយ៉ាងពេល3ឆ្នាំហ្នឹងតែមិនគាត់អស់បន្លាយពេលវេលាមកដ
ចលនានាងកញ្ញាប្រិយមិត្តអ្នកតាប់ជាទីមេត្រីចានៅស្របគ្នានឹងក្រុមកោតក្រ Nagaworld ដងហើយរកដំណោះស្រាយនេះចាពរដ្ឋមួយចំនួនដែលវិទ្យុអាស៊ីសេរីបានសម្ភាសពរឥឡូវថាក្រសួងកិច្ចសង្គមការងារកិច្ចនិងវិជ្ជាជីវៈអត់រវល់ដោះស្រាយប្រមាណឆ្នាំហើយ3 4 5ឆ្នាំហើយព័ត៌មានសំខាន់សំខាន់ពូអត់ដោះស្រាយលើ5ហាក់សัตว์កម្រើខ្លះទៅហើយ5ហាក់សัตว์សិហមនីគោកម្រើខ្លះទៅហើយណាកំណត់ស្ងប់ស្ងៀមពេកហើយទៅបញ្ចេញប្រតិកម្មអីខ្លះជួយប្រជារាស្ត្រខ្លះទៅហើយមិនមិនអីក៏នៅស្ងៀមអញ្ចឹងស្រួលស្រួលនៅស្ងៀមអញ្ចឹងហើយកម្រើកខ្លះទៅហើយសម្ដេចព្រះមហាក្សត្រសីហមុនីនោះអើដែលរាជខ្មែររួងទុកវេទនាដែលពូននឹងអត់ដោះស្រាយសោះហើយចាប់អ្នកស្រីកញ្ញាឈឹមស៊ីថដាក់គុកទៀតអត់មានបញ្ហាអីសោះវាចាប់ដាក់គុកលេងលេងទៅព្រោះធ្វើបាបរាជខ្មែរលេងលេងជួនផ្ដាច់ការទាំងអស់អត់មានជួយរាជខ្មែរទេហើយសីហមុនីដឹងហើយទៅកម្រើកខ្លះទៅហើយព្រះអង្គកម្រើកខ្លះទៅហើយកុំឲ្យនឹងស្គៀមពេកជួយវិជារាស្ត្រខ្លះទៅហើយព្រោះថាជាមនុស្សដ៏តិចនោះព្រះមហាក្សត្រជាមនុស្សដ៏តិចដល់វិជារាស្ត្រហើយមនុស្សអីឡើយមនុស្សត្រូវនៅស្គៀមហ្នឹងហើយមនុស្សហើយកម្រើកខ្លះទៅហើយបែបម៉េចហើយគេនៅស្គៀមហ្នឹងបានសុខសុខមកព្រះអង្គឯងក៏ឲ្យសុខដល់វិជារាស្ត្រដែរព្រោះបងនៅក្នុងវាំងសពហើយបព្វជិជនផ្គត់ផ្គង់ហើយឲ្យថាវិការបើថ្វាយថាវិការអីក៏នៅកុំកុំកំរើកទៅធ្វើតាមគេទៅព្រោះឥឡូវសូមឲ្យ5ហាក់សัตว์កំរើកខ្លះទៅហើយដូចអត់អីទេព្រោះថានេះទេក៏នៅសូមសំណូមពរដល់បព្វជិជនទៅសូមឲ្យដោះស្រាយកម្មកណាកាវលឲ្យរួចពេលឲ្យរួយអស់ប្រមាណឆ្នាំហើយគាត់មិនដោះស្រាយអត់បានផងព្រោះអត់ព្រមដោះស្រាយព្រោះរហូតដល់អាប្រធានធំរបស់នាកាវើលងាប់ទៅទៀតក៏អត់ដោះស្រាយនៅគ្នារងទុកវេទនាដដែលហើយកាន់ការបែបម៉េចស៊ីប្រាក់ខែរះអាពួកអញ្ញាធម៌ខ្មែរដល់ស៊ីប្រាក់ខែរះអត់ធ្វើអីជូនប្រជារាស្ត្រសោះណាមិនក៏ធ្វើអញ្ចឹងណាឯងរាល់គ្នាមិនធ្វើអញ្ចឹងមិនលើនៅធ្វើបាបប្រជារាស្ត្រខ្មែរអីប៉ុណ្ណឹងដោះស្រាយអត់រួចអ្នកណារឹងតែតឹងរឿងហ្នឹងអាក្រុមហ៊ុនរឹងតែតឹងតែធ្វើតោសតាមកំហុសតែធ្វើអនុវត្តច្បាប់មិនក៏ធ្វើបានបើខ្លួនឯងអត់ព្រមធ្វើយកបើជាបរិកម្មករជាសត្រូវបំផ្លាញកម្មកររបស់ខ្លួនធ្វើបាបជារារបស់ខ្លួនជាអំពើសាហាវខូខើរបស់ប្រជាជនកម្ពុជាហ៎ណៃកាន់ការអញ្ចឹងលើសោធ្វើបាបគ្នារហូតយកធ្វើកោតកម្មដោយសន្តិវិធីអត់ព្រមស្ដាប់អត់ព្រមដោះស្រាយសោះ
គ្រប់កន្លែងហើយអពុសុភានសុភាទីងមកសុភាចាំស្ដាប់តាអលឺតនីតិប្រតិបញ្ញត្តិបែរជាស្ដាប់នីតិប្រតិបត្តិខ្លួនឯងទៅមើលការខុសត្រូវមិនសុភានោះអត់កម្រើកសោះស៊ីប្រកែស៊ីប្រខែរះអត់ធ្វើការអីសោះចាំហើយហើយជាមួយអាញាធរផ្ដាច់ការហ្នឹងមិនដែរខាងតំណាងនេះមិនគេធ្វើចឹងបើមានបកប្រឆាំងខ្លះទៅស្រែកអីខ្លះហើយអត់បកប្រឆាំងទៀតណៃស្ដាប់តើអញ្ញាធរនីតិបញ្ញត្តិនីតិប្រតិបត្តិនីតិបញ្ញត្តិទៅតាមដានរដ្ឋាភិបាលធ្វើការជូនជារេះអត់ហើយតំណាងវាអត់អត់រវល់អីសោះអត់អត់ញ៉ាំនិយាយអីសោះជារេះមានទុកក៏អត់ធ្វើការអីសោះតំណាងទៅស៊ីប្រខែតារេះបោះរេះហើយណៃធ្វើត្រឹមត្រូវតាមច្បាប់ទេហ៎តាមតើតាមឆ្លាប់នេះធ្វើចឹងនេះរងទុកវេទនាហៀយំស្រែកយំទឹកភ្នែកក៏អត់គ្នាធ្វើការវិញក៏អត់ព្រមអត់ព្រមនិយាយអីសោះធ្វើបាបគ្នារហូតនឹងសហជីពកម្មករនាការវើលរត់អាប្រធានធំងាប់ទៅទៀតក៏អត់ដោះស្រាយនេះក៏ធ្វើចឹងពេលណាទៀតឆ្នាំណាទៀតដែលដោះស្រាយឲ្យគ្នាវាហោះចិត្តពេកមិនធ្វើមិនបពជាជននឹងគឺថាស្បែកក្រាស់ធ្វើតបាបរាជខ្មែរអពុទ្ធតឡាកាតឡាកាទីម៉ោងទៀតចាំធ្វើធ្វើតាមគេអ្នកវិជាពីលើអត់ដោះស្រាយសោះធ្វើតបាបរាជយុរាជជាសត្រូវជាខ្មាំងជាសត្រូវដល់យុទ្ធអស់ទឹកដីហ្មងបានបោះគូដល់ចេញឥឡូវចង់យកទៅតាមផែនការយួនដាក់ប្រមាណខេត4ខេត្តឲ្យទៅជួនទួតតាមពីលើទៀតគេអត់ជឿទេហើហ៊ុនម៉ាណែតនិយាយអីក៏អត់ជឿដែរព្រោះទៅមុខវិញឆ្ងាយយួននឹងយកទឹកដីខ្មែរឲ្យបានប្រជារាស្ត្រនឹងប្រឆាំងតទៅទៀតអត់ឈប់ព្រោះណៃខ្ញុំដកខ្លួនចេញពីវៀតណាមនៅតដឹងគុណវៀតណាមសុខសុខចិត្តប្រកលដីឲ្យគេតើអ្នកឯងស្រឡាញ់ជាតិឬក្បត់ជាតិគុណឯងគាត់គេនៅតែធ្វើអញ្ចឹងគេអត់អត់អន់ឲ្យបានទេបងប្រជារាស្ត្រដល់កហើយបើទឹកដីអស់ហើយនៅសល់ទុកវិញហ្នឹងឲ្យប្រកលអាយុទៀតបងអានឹងគ្រោះថ្នាក់ឲ្យបងគ្រោះថ្នាក់បើប្រជារាស្ត្រមិនក្រោកឡើងប្រឆាំងនឹងបកប្រជាជននេះទឹកដីខ្មែរនឹងបាត់បង់ដោយស្នាដៃបពវិជាជនហ៎ដល់ស្ដាប់តតិចទៀតអានឹងមិនខ្លាំងទេខាងការពិតត្រូវតែញាយអញ្ចឹងហ៎ញាយរបស់កមិនបិចយកកបកលដីឲ្យគេឲ្យគេទួតថាពីលើគេវិជារករាប់រយលានអ្នកជាង100លានអ្នកឯងគឺបន្តិចទួចធឹកតតតសិនគេកើតអីបើគេប្រលប់យកទៅសុំដីបង្ហាត់តបយូរទៅយកដីប្រយោជន៍ព្រោះជាផតតាំងរាជខ្មែរមិនជឿដោយភ័ន្តច្រឡំទេជឿការពិតប្រវត្តិសាស្ត្រពិតដើរតាមហ្នឹងហើយជួបរាជមនុស្សសភាថាឯកថាទៅពេលគេអត់ជឿទេពេលជារាជជឿប្រវត្តិសាស្ត្រដែលដើរមកហើយនេះ
ជារឿងអយុត្តិធម៌បំផុតគណៈដែលដេកលីត្រូវបានរដ្ឋាភិបាលច្បាមយកឲ្យក្រុមហ៊ុនអ្នកមានអំណាចចំណាយតែពួកគាត់បែរជារងពីបណ្ដឹងទៅតុលាការទៅវិញបាទបន្តិចចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខណ្ឌិកណាអំពីរឿងនេះដូចតទៅពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងលើកឡើងថាការស្នើនេះចេញពីទឹកចិត្តក្នុងនាមជាពលរដ្ឋខ្មែរមិនមានគណៈបកនយោបាយណាមួយមកញុះញង់និងនៅពីក្រោយនោះទេពលករខ្មែរនៅកូរ៉េខាងត្បូងលោកស៊ីមសេងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី4ខែសីហាថាអ្នកដែលមកសំដីមតិស្នើឲ្យរដ្ឋាភិបាលដកខេត្តរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍នេះគឺជាពលរដ្ឋខ្មែរមកពីគ្រប់និន្នាការនយោបាយលោកថាពួកគាត់មិនគាំទ្រឲ្យអភិវឌ្ឍរួមគ្នាជាមួយឡាវនិងវៀតណាមឡើយពីព្រោះការអភិវឌ្ឍបែបនេះនឹងនាំឲ្យមានលំហូរជនជាតិវៀតណាមចូលទឹកដីកម្ពុជាកាន់តែច្រើនឡើងហើយបង្កការព្រួយបារម្ភអំពីវាសនាទឹកដីខ្មែរនៅថ្ងៃអនាគតយើងមើលឃើញកន្លងមកស្រាប់ហើយតាមព្រំដែនតាមយើងមើលឃើញស្រាប់ហើយថាលំហូរជនជាតិវៀតណាមហូរចូលមកឈប់ឈរច្បាប់យើងមិនអាចហាមឃាត់បានទេអាចបានតែមួយផ្លេតនឹងឡើងមានកថាបានប៉ុន្តែបញ្ហាខេត្ត9នេះគឺយើងសង្កត់ធ្ងន់មែនទែនយើងមិនចង់ឲ្យខេត្ត9នេះបើជាប្រទេសវៀតណាមឯគាត់អាចនឹងចេញចូលបានដោយសេរីដូចអ្វីដែលថ្នាក់ដឹកនាំគេបាននិយាយប៉ុន្តែខាងយើងយើងអត់បាននិយាយទេប៉ុន្តែគេនិយាយប្រាប់ជាប្រទេសគេហើយពលករខ្មែរម្នាក់ទៀតនៅកូរ៉េខាងត្បូងលោករ៉េសុផាតប្រាប់វិសុអេស៊ីសរ៉ៃនៅថ្ងៃទី4ខែសីហាថាការបំភ្លឺរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកន្លងមកនេះថាមិនឲ្យពលរដ្ឋបារម្ភពីការបាត់បង់ទឹកដីទៅប្រទេសវៀតណាមដោយសារតែគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV នៅមិនទាន់ធ្វើឲ្យពួកគាត់ទទួលយកបានឡើយលោកស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបញ្ឈប់ការគំរាមកំហែងនឹងការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋដែលសម្ដែងមតិដោយអហិង្សាអំពីបញ្ហាប្រទេសជាតិពីព្រោះសម្លេងនិងសកម្មភាពនៃការបញ្ចេញមតិតវ៉ាទាមទាររដ្ឋាភិបាលដកប្រទេសកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយឡាវនិងវៀតណាមគឺស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាការស្រាវជ្រាវការពីលោកបណ្ឌិតអែមលីគាត់នៅមានជីវិតដូច្នេះធ្វើឲ្យយើងមានការពួរតឡំគ្រឿជាភ័យខ្លាចនៅថ្ងៃអនាគតមានអាចនឹងបាត់បង់ទឹកដីកម្ពុជាក្រំឬមួយក៏ជនតោវ៉ៃវៀតណាមក៏កាន់តែហូរចូលមកទឹកដីកម្ពុជានឹងកាន់តែច្រើនទៅច្រើនទៅធ្វើឲ្យយើងមានការពួរតឡំនៅថ្ងៃអនាគតនេះគឺជាសកម្មភាពតវ៉ាមួយក្នុងចំណោមការសំដីមតិប្រឆាំងជាច្រើនទៀតរបស់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍចរន្តនៃការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរក្នុងកលតិសានេះមានលក្ខណៈដាច់ខាតដែលព្យាយាមជំរុញឲ្យរដ្ឋាភិបាលត្រូវតែដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះការចេញសកម្មភាពតវ៉ាកាន់តែច្រើននិងខ្លាំងឡើងធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋខ្មែរបានដឹងព័ត៌មានកាន់តែច្បាស់អំពីចេតនារបស់ភាគីវៀតណាមដែលបានបង្ហាញពីគោលដៅរួមក្នុងការបើកឲ្យប្រជាជននៃប្រទេសទាំង3អាចឆ្លងដែនចេញចូលទៅវិញទៅមកបានដោយសេរីវៀតណាមបានបង្ហាញគោលដៅរួមនេះនៅក្នុងកិច្ចប្រជុំកំពូលតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមលើកទី9កាលពីឆ្នាំ2016បន្ទាប់មកនៅឯកិច្ចប្រជុំកំពូលតំបន់ត្រីកោណអភិវឌ្ឍលើកទី10នៅទីក្រុងហាណូយប្រទេសវៀតណាមកាលពីឆ្នាំ2018មេដឹកនាំវៀតណាមក៏បានបង្ហាញពីគោលបំណងថ្មីមួយទៀតដោយស្នើឲ្យដាក់បញ្ចូលទឹកដីរួមទាំងមូលនៃប្រទេសទាំង3ទៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយគ្នាតែម្ដងយ៉ាងណាមកដល់ពេលនេះ
រដ្ឋាភិបាលត្រកូលហ៊ុននៅកម្ពុជានិងរដ្ឋាភិបាលឡាវមិនទាន់បានបង្ហាញចំហច្បាស់លាស់នៅឡើយបើទោះបីជារដ្ឋាភិបាលត្រកូលហ៊ុនមិនទាន់បញ្ជាក់ចំហច្បាស់ក្នុងការឆ្លើយតបនឹងសំណើរបស់ភាគីវៀតណាមដែលចង់ឲ្យដាក់កម្ពុជាទាំងមូលក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះក៏ដោយក៏លោកហ៊ុនសែនបានស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតពិចារណាបញ្ចូលខេត្តព្រះវិហារមួយទៀតទៅក្នុងគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះទៅហើយករណីនេះត្រូវបានអ្នកអធិប្បាយនយោបាយលោកកឹមសុខធ្លាប់លើកឡើងក្នុងវេទិកាវិទ្យុអស៊ីសេរីថាលោកហ៊ុនសែនទំនងជាឆ្លើយយល់ព្រមតាមសំណើរបស់ភាគីវៀតណាមហើយដោយប្រើល្បិចដាក់បញ្ចូលម្ដងមួយខេត្តម្ដងមួយខេត្តរហូតទាល់តែអស់ទឹកដីកម្ពុជាលោកបញ្ជាក់ថាបើដាក់កម្ពុជាទាំងមូលភ្លាមតែម្ដងនោះប្រកបប្រឈមនឹងបាតកម្មប្រឆាំងធំពេករបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកដូច្នេះលោកហ៊ុនសែនលែងល្បែងដាក់ម្ដងមួយខេត្តម្ដងមួយខេត្តដើម្បីអាចកាត់បន្ថយសម្ពាធប្រតិកម្មខ្លះរបស់ប្រជាពលរដ្ឋខ្មែរវិសុវអសីស្រីមិនអាចតាក់ទងសំការបំភ្លឺជុំវិញរឿងនេះពីប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ាន់បូណាបានទេនៅថ្ងៃទី4ខែសីហាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលក្រៅពីការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃនេះក៏នឹងមានបាតកម្មមួយឈុតធំទៀតនៅថ្ងៃទី11ខែសីហាខាងមុខរបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងដែររួមទាំងបាតកម្មរបស់ពលរដ្ឋខ្មែរដែលរស់នៅប្រទេសជប៉ុនផងដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍជាមួយឡាវនិងវៀតណាមពួកគេព្រួយបារម្ភខ្លាចមានគ្រោះបាត់បង់ខេត្តទាំង4នៅភាគឦសានទៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមនៅថ្ងៃអនាគតពួកគេថាវៀតណាមមិនចោលមហិច្ឆតាចង់លេបទឹកដីប្រទេសកម្ពុជាឡើយខ្ញុំខណ្ឌលក្ខណាវិសុអាស៊ីសេរីពូហើយចង់ឲ្យប្រជាជនចោតទៅជន់ក្បត់ជាតិបពាជនទៅជន់ក្បត់ជាតិពូបកលទឹកដីឲ្យវៀតណាមអានឹងបកលទៅបីតែធ្វើការស្រោបគ្នាក៏ដោយប៉ុន្តែដឹងថាវៀតណាមហ្នឹងវាអត់ត្រង់មួយខ្មែរទេអត់ត្រង់មួយលាវទេគេយកលាវបានហើយតើនៅតែខ្មែរតើពូហើយទៅទៅបាត់ទឹកដីពីផែនទីពិភពលោកដោយសារស្រាប់បពាជនក៏រះថ្ងៃក្រោយអាចចោតទៅក្បត់ជាតិហើយបាទប្រជាជនជាជនក្បត់ជាតិហើយពើធ្វើតាមយួនទាំងអស់សន្ធិសញ្ញាបំពេញបន្ថែមធ្វើតាមយួនទាំងអស់ពើឥឡូវឈប់មិនឈប់ពើនឹងអាយរកឈប់មិនឈប់នៅធ្វើតាមប្រជារាស្ត្រអត់ធ្វើតាមទេបើមិនធ្វើតាមប្រជាជនក្បត់ជាតិបើប្រជារាស្ត្រអាចចោទតែក្បត់ជាតិពើដឹងថាវៀតណាមវាធ្លាប់ផ្លន់ទៅដីខ្មែរហោហែមកហើយអត់ឈប់សោះហើយនៅជឿវៀតណាមទៀតនៅជឿជន់ពេលទៀតមកពោះពពុតប្រាប់ថារកសម្មតិទៅថែទាំរបស់ដែលមានហើយកុំឲ្យបាត់បង់កុំឲ្យជឿជន់ក្បត់ជាជន់ពេលជន់ពេលដែលមលោកយុដីខ្មែរនោះហើយនៅតែជឿគេទៀតពោះហ៎ថាបពាជនថាម៉េចទុកពជារះជាអីទឹកដីរបស់គេឲ្យប្រមស្រាប់គេសោះពោះអានឹងបជារះអាចចោតតែក្បត់ជាតិបពាជនជាជនក្បត់ជាតិបកលដីអាយុនទូតាយើងទូតាគេមិនបីគឺគេ100លានអ្នកយូនទូតាពេញទីខ្មែរណាក៏យូទៅអស់ទឹកដី100ព្រោះយូននឹងទឹកដីសារថ្ម
វាលេងនៅកម្ពុជាក្រទឹកដីល្អខ្លះប៉ុន្តែទៅមានចលនាដល់ទៅទិសខាងលិចយកទឹកដីខ្មែរបន្តទៀតនេះអត់ព្រមស្ដាប់អត់ព្រមនៅជាបកគលពេលហ៎នៅតែជាបកគលពេលប្រជារាស្ត្រអត់យកស្របតាមទេប្រជារាស្ត្រស្ដាប់ដំណឹងទឹកថាប្រជារាស្ត្រអត់យកស្របតាមទេនឹងប្រឆាំងបពប្រជាជនហូតទៅដកខ្លួនចេញបើខ្លួនចង់បានសុខខ្លះគឺមកគេចោតដល់ឲ្យប្រជារាស្ត្រចោតតែជនក្បត់ជាតិទៅដកខ្លួនចេញការពិវត្តអីកាលសង្ឃឹមទៅវៀតណាមនឹងមិនព្រោះអានឹងផ្លន់នៅទឹកដីយូរផហើយធ្វើខ្លួនឯងទៅក៏ក្រអីក៏ដោយឲ្យទឹកដីគង់វង់ធ្វើខ្លួនឯងទៅបានប្រហែលយកប៉ុណ្ណឹងទៅក៏មកយកអាចន់ចោនោះពួកចោនោះវាផ្លន់នៅទឹកដីខ្មែរទៀតហើយព្រោះហ៊ាននិយាយអញ្ចឹងព្រោះផ្លក់បន់ផ្លន់នៅទឹកដីខ្មែរយូរអស់ចង់អស់ទឹកដីខ្មែរហើយតែនិយាយធ្វើសើសើនឹងប្រជាជនជន់កខ្មែរថែមទៀតពូទៅបើថាមិនព្រមដកថយទៅជាជនក្បត់ជាតិហ្មងពូធ្វើតាមទំនឹងរបស់ខ្លួនរបបជាតិទៅស្ដាប់មតិរបស់រាអត់ស្ដាប់ទៅអាពួកសភាទីងម៉ោងនេះក៏អត់ធ្វើឯកាឯសោះពូឲ្យតាមបែបម៉េចលើសរបបផ្ដាច់ការលើសរបបកុំនេះទៀតទៅសម័យហ្នឹងអត់ស្ដាប់ណាទៅអោះពីចង់ធ្វើបាបនៅណាធ្វើអីមកទៅធ្វើតាមចិត្តអូឥឡូវឯងតែប៉ុណ្ណឹងចុះមើលទៅតទៅទៀតព្រោះថាវាកាន់តែខ្លាំងឡើងពួកផ្ដាច់ការនេះអត់មានស្ដាប់ពជារាអីសោះបងអូទៅចុះប៉ុណ្ណឹងចុះហួហេតុពេកព្រោះធ្វើការហួហេតុពេកធ្វើបាបគេនឹងអត់ឈប់សោះធ្វើបាបជារះអាបាញ់ចោលផ្សេងទៅអាណាស្អីទៅធ្វើខ្លួនឯងស្អីទុកគេជាសត្រូវទុកជារះជាសត្រូវNot calling, look up there. I'll jump chop. Chop and then chop with them. Poor my neck, chop and then chop. Woman, that tape or poor pride can and odd slap there. Oh.